ើអ្វីបងអូនត្រូវស្គាល់ចិត្តរបស់បងអូនឲ្យច្បាស់មានមនុស្សប្រុសម្នាក់ហ្នឹងគាត់មានប្រពន្ធល្អប្រពន្ធគាត់ចិត្តបាចេះធ្វើការងារផ្ទះតស៊ូអត់ធ្ងន់គ្រប់អាយ៉ាងម្ដងសេចក្តីសុខឲ្យដៃគូជីវិតរបស់គាត់គឺប្តីមនុស្សខ្លះបងអូនបាត់របស់ល្អយកមកប្រើដូចអត់តម្លៃបងអូនដល់ពេលបាត់បង់បាត់ដឹងទៅរបស់នឹងមានតម្លៃហោអណាល្អជាងម៉ែវាដូចឃើញបិទកាននៅក្នុងដៃអត់មានមើលឃើញថាម៉ែវាមានតម្លៃធ្វើបាបប្រពន្ធនោះធ្វើបាបដល់គ្រប់អាយ៉ាងមានធ្វើបាបអីធ្វើបាបចិត្តទេដើរលេងទៅស្អីទៅមិនចោចិត្តទៅដាក់តប់គ្រប់ទៅមិនបាយមិនតប់ប្រាក់អីទេចឹងដល់តែយូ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 ធំតានប្រពន្ធលែងទៅដល់តែលែងទៅចាប់តាមទទួលអារម្មណ៍ណាអារម្មណ៍ហេកហាងដឹកថាខ្លួនឯងនេះគឺខ្វះគេមិនបានហ្មងដឹងច្បាស់ហ្មងអ្គួយគិតហ្មងស្មានណេះប្រពន្ធអាចស្រុកធ្វើអីឲ្យអាចកាលពីអាចអត់លុយប្រពន្ធអាចដោះស្រាយយ៉ាងម៉េចទៅម៉េចស្បបែបស្បយ៉ាងពេលអាចធ្វើទៅម៉េចទៅម៉េចបែបវាគិតគិតគិតស្បទាំងអស់ដល់ឃើញតែចំណុចសហរបស់ប្រពន្ធត្រើទៅត្រើទៅត្រើទៅប្រហែលជាមួយឆ្នាំក្រោយណាត់ប្រពន្ធនឹងមកជួបគ្នាដល់បែបនិយាយសាក់សាគ្នាឡើងវិញដល់ទៅជួបប្រពន្ធនិយាយប្រាប់ប្រពន្ធថាម៉េចទេថាអូនអើយបងណាពេលតែបាត់ខ្លួនទៅទៅបងដឹកថាតើអូនខាត់ប៉ុណ្ណាបងដឹកឃើញអនុស្សាវរីយ៍គ្រប់យ៉ាងបងមានអារម្មណ៍ថាអត់មានពីណាល្អជាមួយបងលើកពីអូនទេគ្រប់ការលំបាកទាំងអស់អូនបានលះការលំបាកដើម្បីផ្ដល់សេចក្តីសុខឲ្យដៃគូជីវិតរបស់អូនគឺបងបងគិតចុះគិតឡើងបងច្បាស់ក្នុងចិត្តរបស់បងថាបងរកពីណាចំនួនអូនមិនបានទេបងពិតជាត្រូវការអូនខ្លាំងណាស់ក្នុងជីវិតនេះព្រោះអូនល្អត្រង់នេះល្អល្អល្អត្រង់នោះចុងក្រោយបំផុតណាម្នាក់ជាដៃគូជីវិតនឹងគឺមនុស្សស្រីនឹងចេះតែមើលមុខមើលចុះមើលឡើងមើលចុះមើលឡើងវាស្មានតែប្រពន្ធវានឹងស្រោអពាករបស់វាដែលវាកំពុងនិយាយប្រពន្ធនិយាយថាម៉េចដែរបងមនុស្សបងឯងអត់ចោលអាចទៅមានបងឯងចុះទីចិត្តម៉ែវាបងឯងដឹងថាខ្ញុំចេញពីបងឯងមកព្រោះរឿងអីព្រោះរឿងនេះបងឯងនិយាយម៉េចទាំងអស់ហ្នឹងបងឯងទៅរកខ្ញុំដើម្បីខ្លួនខ្ញុំឬដើម្បីខ្លួនបងឯងបងឯងអុយគិតតិចទៅហាបងឯងអុយគិតតិចទៅអ្វីដែលបងឯងរៀបរាប់ទាំងអស់មិញនេះណាសត្វតែរឿងបងឯងទាំងស្រុងពេលដែលបងឯងនៅម្នាក់ឯងក៏បងឯងអត់បានគិតដល់សេចក្តីទុក្ខនិងសេចក្តីទុក្ខរបស់ខ្ញុំដែរបងឯងគិតតែរឿងខ្លួនឯងទេបងឯងដឹកតែខ្ញុំតាចេញពីបងឯងព្រោះរឿងអីព្រោះរឿងបងឯងគិតតែប្រយោជន៍ខ្លួនឯងហ្នឹងបងឯងដឹកថាខ្ញុំណាតម្រង់តបានដល់ទីតុកឲ្យបងខ្ញុំលះតុកប្រមាណអត់ខ្ញុំមានតុកច្រើនណាស់ប៉ុន្តែដើម្បីឲ្យដៃគូជីវិតរបស់ខ្លួនបានទីតុកខ្ញុំបានលះតុកច្រើនណាស់បងឯងមិនដែលស្គាល់អារម្មណ៍របស់ខ្ញុំមិនត្រង់ទេខ្ញុំគួយចាប់ស្ដាប់បងឯងដោយស្មោះត្រង់គ្មានអត្ថន័យណាមួយសោះមិនប៉ុន្តែបងឯងរាប់មកអត់មានប្រយោជន៍ខ្ញុំអីទីមានប្រយោជន៍របស់បងឯងបងឯងមានស្វែងយល់អំពីចិត្តរបស់ខ្ញុំណាស់ខ្ញុំអាចលះបង់ដល់កម្រិតនឹងចំពោះបងបងដឹកថាខ្ញុំឆ្លាញ់បងប៉ុណ្ណាបើបងដឹកថាខ្ញុំឆ្លាញ់បងប៉ុណ្ណារួចហើយខ្ញុំសម្រេចចិត្តដើរចេញពីមនុស្សដែលខ្ញុំឆ្លាញ់បងដឹកថាតើខ្ញុំឈឺចាប់ប៉ុណ្ណាបងដឹកអត់បងស្គាល់អារម្មណ៍មួយនឹងអត់ខ្ញុំឆ្លាញ់បងប៉ុន្តែខ្ញុំនៅជាមួយបណ្ដាហើយខ្ញុំដើរចេញមកបងមានជាជាស្គាល់អារម្មណ៍មួយនឹងអត់បើបងស្គាល់ត្រូវអារម្មណ៍មួយនឹងបងនឹងអាណិតខ្ញុំពេលបងអាណិតខ្ញុំបងនឹងបំពេញអារម្មណ៍មួយនេះប៉ុន្តែពេលមកជួបខ្ញុំបងអត់មានស្គាល់អារម្មណ៍ខ្ញុំផងបងរៀបរាប់តែខ្ញុំឲ្យទៅបងបងបាត់អាណិតបងមកតាមខ្ញុំសុំទោសបងដាច់ខាតទោះបីខ្ញុំនៅឆ្លាច់បងក៏ដោយខ្ញុំអត់ទៅវិញទេពីព្រោះអ្វីដែលបងនិយាយមិញនេះអត់មានរឿងខ្ញុំទេគឺរឿងបងបងបងមានដឹងថាពេលដែលខ្ញុំដើរចេញមកទឹកដែលខ្ញុំហូបប៉ុណ្ណាអត់ខ្ញុំណាបានលះបងច្រើនណាស់ដើម្បីផ្ដល់សេចក្តីសុខឲ្យបងខ្ញុំលាក់ទុករបស់ខ្ញុំមិនប្រាប់បងទេសុបបីតម៉ែខ្ញុំបង្កើតថាឲ្យខ្ញុំចេះចុកខ្ញុំយកលុយពីម៉ែឲ្យក្រុមគ្រួសារខ្ញុំមកដើម្បីឲ្យប្តីខ្ញុំលាក់ទាំងអស់មិនឲ្យបងដឹងទេបងមានតែព្យាយាមយល់អំពីចិត្តខ្ញុំរួចហើយបងបំពេញឲ្យខ្ញុំបានកក់ក្ដៅដូចខ្ញុំបានបំពេញឲ្យបងអត់ពេលនោះបងអូនឆ្លងកាត់មកហេតុអីទីព្រោះតាំងពីយូរមកហើយអត់ដឹងថាចិត្តរបស់ខ្លួននឹងជាចិត្តគិតតែយ៉ាងទៅខ្លួនមិនដឹងស្មានតែខ្លួនឆ្លាញ់ប្រពន្ធថាបងត្រូវការអូនឯងណាបងមកវិញហើយបងឆ្លាញ់អូនឯងខ្លាំងណាស់បងឯងឆ្លាញ់ខ្ញុំឯងបងឯងឆ្លាញ់ខ្លួនឯងបើបងឯងរកពីណាល្អជាងខ្ញុំបានបងឯងទៅបានហើយខ្ញ
ยมจังตัวบังไอ้มาแม่ยมถอยบักยมคลายแต่เชื่อมนุษย์พิการกบฏไตกบฏเยื่อหรืองวัดมันเดียบคนเรื่องงวัดตะนูลตามันรวยบังไอ้ยมจะมาเฮ่ตุ๊กจังแกงไรนั่งอันนั่งเฮ้ยแต่ยมใหญ่แทนเป้แต่จับตามใหญ่เอาสวัสดิ์จัดคนไหน